ដោះខ្លួនស្អាតអូនខ្ញុំមិនមែនញ៉ាំនឹងខ្ញុំអត់មានអារម្មណ៍ជេរទេបាច់ comment ចេញមកខ្ញុំចង់ share យល់ទេឆោតអីខ្ញុំក៏ទឿដល់មួយតែហត់ថាដែរដឹងទេចង់ខ្លួនអញឆោតទេស៊ីកែមុខមែនបានស្អាតខ្ញុំសង្ឃឹមថាសក់ខ្ញុំ4ខែទៅកន្លះឆ្នាំមួយឆ្នាំទៀតចោះបានវែងដូចមុនសង្ឃឹមតែប៉ុណ្្នឹងឯងហើយបើសក់ខ្ញុំវែងក៏ខ្ញុំឈប់តែងខ្លួនចឹងចឹងណាខ្ញុំធុញថប់ទៅបើមៀទៅកំពង់ហើយខ្ញុំពាក់ខោជើងវែងនេះញ៉ាំតែនេះញ៉ាំមិនរំហើយអខ្វក់ណាស់វិញហើយតាគេមានម៉ោងសែតមានម៉ោងរីករាយអូយចង់ឲ្យខ្ញុំសែត24ម៉ោងក៏ខ្ញុំសែតបានហើយតែខកអានខ្ញុំយល់ពីអ្នកឆានមកខ្ញុំឈប់សែតແລະຄ ્લા ສອໍໄດ້ຍິມອັບໄປອີ່ຖ້າຄ ્લા ຍອັບໄປໃດນະນ້ອງໃນກະປົງຈາມຍິມອັບໄປຫມູແຕ່ບໍ່ຄັນໃນຕັກຂ້າວດ້ວຍຂໍດໍຍິມໄປນີ້ຈົ່ງນີ້ຈິຍទីខ្ញុំបាត់ like គេឡើយពូកែ drama បាននេះខ្ញុំអាចចេះ drama ច្រើននេះបើលក្ខខ្លាអត់ទាន់ដឹងរឿងខ្ញុំឆាតមកសួរខ្ញុំបានខ្ញុំប្រាប់ទាំងអស់បើចង់តែប្រាប់និយាយទៅឆាតប្រាប់ថាចង់ drive មកខ្ញុំតាម Bigo អីខ្ញុំអាចនិយាយរឿងខ្ញុំប្រាប់ឲ្យបានពូលេសតែខ្ញុំនិយាយក្នុងនោះទៅលក្ខខ្លាគេចង់ស្ដាប់ទៅគេ comment ឌៀមដាមខ្ញុំអូខ្ញុំមិនចង់ខ្មាស់គេវាសាទេខ្ញុំនិយាយមែនតែបើថាលែកចង់ដឹងអាច inbox មកសួរបានបាទហៅអីទីខ្ញុំបិទ line ឡើយ10នាទីខ្ញុំបិទ line ខ្ញុំធុញថប់ហ្នឹងមែនបងតៃអូនចាំ private មួយបងនិយាយមែនក៏អីឆាតទៅបានអត់អូខេចាំពេលថ្ងៃចាំមកឆាតសួរហ្នឹងកុំចង់កវើយអុយចង់កឲ្យខ្ញុំបានចង់កឲ្យខ្ញុំមិនមែនស្រីចឹងមកខ្ញុំនិយាយមែនបើខ្ញុំឆ្លោះខ្ញុំមួយណាគេអញ្ចឹងខ្ញុំមិនគិតខ្លីអញ្ចឹងឯងមនុស្សខ្ញុំមក